យើងយកផែនទីយើង digitalize ផែនទីហ្នឹង digitalize ហ្នឹងក៏ផែនទីហ្នឹងរស់រវើកមកវាផែនទីហ្នឹងវាចេញលើកញ្ចក់ computer ព្រោះតែយើងប្រវល់យើងធ្វើឲ្យ cursor យើងហ្នឹងចង់ដាក់នៅកន្លែងណាក៏បានចង់ដាក់លើចំណុចណាមួយចំចំណុចហ្នឹង computer វាបង្ហាញថានិយាយមកការចំណុចហ្នឹងមានយ៉ាងដូចម្ដេចហើយបញ្ជាក់វិញបើយើងមានចំណុចមួយដែលយើងទៅដល់ព្រំដែនយើងទៅដល់បង្គោលព្រំដែនយើងស្រង់យកនាមកានឹងច្បាស់ហើយមានតែមួយបង្គោលមួយមាននាមកាតែមួយយើងយកនាមកាបង្គោលនឹងយកទៅដាក់លើផែនទីកំណត់វិញឲ្យផែនទីវារកព្រោះផែនទីវារស់រវើកដូចខ្ញុំនិយាយមិញអញ្ចឹងយើងបញ្ចូលនាមកានឹងទៅអាផែនទីរស់រវើកនឹងវាទៅរកចំណុចណាដែលមាននាមកាដូចនាមកាដែលយើងបញ្ចូលចាប់តែចេញប្រឹកច្បាស់មកឃើញថាអូបង្គោលដែលគេទៅតែបោះនឹងគឺនៅលើទឹកដីខ្មែរអានឹងជាផ្ោះតាំងដែលមិនអាចប្រកែកបានយើងបង្ហាញការពិតថាយើងបានធ្វើអីខ្លះថាយើងយកផែនទីពីណាមកផែនទីនឹងអាចជឿទុកចិត្តបានទេទោះជាយើងយកផែនទីត្រឹមត្រូវណាអ្នកណាក៏អាចច្រឡងបានដែរយកមកនេះតដងណាថាខ្ញុំបានយកផែនទីនេះដូចមានចែងក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែថាអ្នកឯងយកផែនទីនេះមកធ្វើការយ៉ាងម៉េចមិនមែនតែបង្ហាញក្រដាស់មួយទោះជាក្រដាស់នឹងត្រឹមត្រូវថាបានធ្វើការល្អហើយមែនទេរបៀបដែលយើងធ្វើការយើងធ្វើការយកផែនទីនឹងមិនពេលវាខ្វះវាខ្វះស្អីច្រើនទៀតវាខ្វះនាមកាពិតប្រកបវាខ្វះបច្ចេកទេសបច្ចេកវិទ្យាកម្មវិធីកុំព្យូទ័រធ្វើឲ្យផែនទីនឹងคล้ายទៅជាផែនទីរស់មិនមែនផែនទីងាប់ទេផែនទីងាប់ប្រើអត់ទៅបានមានប្រយោជន៍ទេអាផែនទីរស់ហ្នឹងគឺអានាមកាវានឹងគឺថាយើងអាចចង់រកចំណុចណាមាននាមកាទីនោះហើយយើងមាននាមកាពីចំណុចណាមួយបញ្ចូលទៅផែនទីនឹងបញ្ជាក់ថាចំណុចហ្នឹងនៅកន្លែងណានៅលើផែនទីនឹងយើងត្រូវយកបច្ចេកទេសនេះមកនិយាយហើយខ្ញុំចង់ឲ្យគណៈបកទាំងពីរណារដ្ឋាភិបាលគណៈបកក្រៅរដ្ឋាភិបាលយើងយកបច្ចេកទេសច្បាស់លាស់ហ្នឹងយើងមកលាតត្បាងជាការអប់រំអប់រំដល់ប្រជាពលរដ្ឋហើយបងប្អូនជនរួមជាតិយើងយល់នឹងហើយដែលហៅថាតម្លាភាពមិនមែនថាអូប៉ុណ្ណឹងបានហើយបានប្រាប់ហើយមិនបាច់និយាយតទៀតទេបើយើងធ្វើអញ្ចឹងគ្នាមិនយល់រឿងនេះប្របាអញ្ចឹងបើយើងខិតខំពន្យល់និយាយយកជំនាញមានទេពកោសលគរុកោសលបកាយពន្យល់ណាទោះជាពិបាកយ៉ាងណាតែយើងអាចពន្យល់បានហើយទោះជាបច្ចេកទេសនោះពិបាកយ៉ាងណាក្នុងការប្រើប្រាស់អត់មានពិបាកទេដូចរថយន្តរថយន្តគ្រឿងយន្តម៉ាស៊ីនហ្នឹងពិបាកយល់ហើយយើងមិនមែនជាងជួសជុលរថយន្តទេណាប៉ុន្តែយើងអាចបើករថយន្តបានយើងគ្រាន់តែចង់ចេះបើកណាយើងមានចាំបាច់ធ្វើជាងឡានយើងចាំបាច់ចេះធ្វើវិស្វករចេះផលិតឡានខ្លួនយើងរថយន្តខ្លួនយើងអានឹងរឿងបច្ចេកទេសមួយប៉ុន្តែបច្ចេកទេសមួយទៀតគ្រាន់តែចេះប្រើប្រាស់ឲ្យបានល្អហើយរឿងកុំព្យូទ័រចឹងយើងមិនបាច់ថាថោអាកម្មវិធីកុំព្យូទ័រនឹងគេធ្វើយ៉ាងម៉េចអីវាដើរយ៉ាងម៉េចគ្រឿងក្នុងកុំព្យូទ័រនឹងយ៉ាងម៉េចមិនបាច់យល់រឿងលម្អិតទេយល់ថាកុំព្យូទ័រនឹងកម្មវិធីនឹងគេប្រើដើម្បីអ្វីមានប្រយោជន៍យ៉ាងម៉េចហើយគេប្រើយ៉ាងម៉េចបានបញ្ចូលតួលេខណាហើយដាក់តួលេខឲ្យត្រូវកន្លែងហើយឲ្យកម្មវិធីនឹងវាដើរដូចយើងបើកឡានគាត់ទៅឡើងទៅអង្គុយកៅអីទៅកាន់ចង្កូតឡានទៅដាក់លេខទៅទៅមុខទៅអាប្រើកុំព្យូទ័រដូចគ្នាអញ្ចឹងដែរដល់យើងបញ្ចូលវិជ្ជាប្រវត្តិឲ្យច្បាស់ថាគេប្រើយ៉ាងម៉េចបញ្ចូលកម្មវិធីអីខ្លះបានទិន្នន័យពីណាមកបញ្ចូលទៅវាចេញមកចេញលើផែនទីហ្នឹងអាផែនទីរស់រវើកភ្លឹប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 ហ្នឹងឃើញថាបកគោលណាឥឡូវស្រុកខ្មែរយើងបោះបកគោលបានប្រមាណ100ហ៎ទៅពិនិត្យឡើងវិញទៅពិនិត្យថាបកគោលនីមួយៗនឹងបោះត្រឹមត្រូវឬអត់ខ្ញុំជឿថាអ្នកដែលធ្វើការត្រឹមត្រូវដល់20ឆ្នាំមុន15ឆ្នាំមុន10ឆ្នាំមុនពួកគាត់ពេលនោះ
មិននឹកដល់មិនសម័យថាថ្ងៃណាមួយនឹងមានបច្ចេកទេសនឹងមានបច្ចេកវិទ្យាវាស់វែងយ៉ាងច្បាស់លាស់ថាបកគោលដែលបោះនៅចំទីកន្លែងឬអត់ចំចំណុចដែលនៅលើបន្ទាត់ព្រំដែនឬអត់កាល20ឆ្នាំមុន15ឆ្នាំមុន10ឆ្នាំមុននោះគឺនឹកថាអូអត់មានអណាដឹងទេណាកដាលព្រៃឈើព្រៃភ្នំកដាលវាលស្រែនោះបោះទៅចូលទៅ1គីឡូក៏អត់អីចូល3 500ម៉ែត្រក៏អត់អីមិននឹកស្មានថាបច្ចេកទេសនឹងលូតលាស់នឹងមានការវិវត្តជឿនលឿនដល់កម្រិតដែលធ្វើឲ្យយើងមានលទ្ធភាពវាស់វែងយ៉ាងច្បាស់បញ្ជាក់យ៉ាងច្បាស់លើផែនទីថាបកគោលនឹងស្ថិតនៅលើទឹកដីខ្មែរឬនៅលើចំបន្ទាត់ព្រំដែនតែម្ដងឬនៅលើទឹកដីប្រទេសជិតខាងហើយអ្វីដែលខ្ញុំបានវាស់វែងជាវត្តពិសោធន៍គឺនៅលើទឹកដីខ្មែរទាំងអស់បរទេសគេឆ្លាតគេមិនឲ្យយើងទៅចំណេញយកទឹកដីគេទេតែគេឆ្លាតគេសម្លុតហើយដោយសារយើងខ្វះយ៉ាងបច្ចេកទេសខ្វះយ៉ាងឆន្ទៈនយោបាយយើងចេះតែធ្វើតាមគេទៅឥឡូវដឹងការពិតហើយមិនអាចប្រកែកបានទេយើងខ្មែរទាំងអស់ត្រូវរួមគ្នាសូមពិនិត្យឡើងវិញបើយើងខុសច្រឡំទួលស្គាល់ថាយើងច្រឡំហើយយើងទៅទាមទារពីបរទេសថាពីមុនខ្ញុំអត់មានបច្ចេកវិទ្យានឹងទេឥឡូវខ្ញុំមានបច្ចេកវិទ្យានឹងហើយខ្ញុំឃើញថាបកគោដែលបោះមុនបោះខុសអញ្ចឹងសូមកែតម្រូវសូមតែប៉ុណ្្នឹងអត់មានខុសអីទេយើងសូមប៉ុណ្្នឹងបាទប៉ុន្តែយើងសូមប៉ុណ្្នឹងស្នើបែបហ្នឹងទាល់តែខ្មែររួមរងគ្នាហើយមិនត្រូវកោតទោសថាឯងក្បត់ជាតិខ្ញុំអត់មាននិយាយអញ្ចឹងទេពីព្រោះកាលនោះយើងមានមជ្ឈបាយជួយស្ដៅហើយបរិបត្តិនយោបាយក៏ខុសពីបរិបត្តិឥឡូវខ្ញុំយល់ពីការលំបាកពេលនោះតែឥឡូវបរិបត្តិថ្មីនេះស្ថានភាពថ្មីនេះបច្ចេកវិទ្យាមជ្ឈបាយទំនើបដែលយើងមានក្នុងដៃយើងពេលនេះអនុញ្ញាតឲ្យយើងគិតគូរឡើងវិញឲ្យយើងរៀបចំការកំណត់បន្ទាត់ព្រំដែនដែលបានត្រឹមត្រូវឲ្យបោះបង្គោលឲ្យចំបន្ទាត់ព្រំដែនពិតប្រាកដកុំចូលមកក្នុងទឹកដីខ្មែរដូចមុនទៀតអញ្ចឹងអរគុណបងប្អូន